សួស្តីបងប្អូនអ្នកចិញ្ចឹមជ្រូកទាំងអស់គ្នាបើសិនជាបងប្អូនកំពុងតែចង់ចាប់ផ្ដើមចិញ្ចឹមជ្រូកឬមានគម្រោងចង់ពង្រីកកសិដ្ឋានតើធ្លាប់បានសួរខ្លួនឯងនៅអត់ថាពូជ Duroc Landrace និង Yorkshire ខុសគ្នាយ៉ាងដូចម្ដេចពូជមួយណាស៊ីចំណីតិចជាងពូជមួយណាធំលឿនជាងហើយពូជណាសមស្របសម្រាប់ចិញ្ចឹមនៅកម្ពុជានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការប្រៀបធៀបលក្ខណៈសំខាន់ៗរបស់ពូជទាំង3ដើម្បីជាជំនួយដល់បងប្អូនក្នុងការជ្រើសរើសពូជឲ្យបានត្រឹមត្រូវទី1ពូជ Duroc ពូជ Duroc មានដើមកំណើតពីសហរដ្ឋអាមេរិកវាមានលក្ខណៈសម្បត្តិដូចជាពណ៌ក្រហមត្នោតរាងមូលសាច់ដុំរឹងមាំលូតលាស់លឿនសាច់មានគុណភាពល្អនិងរសជាតិឆ្ងាញ់ធន់នឹងបរិស្ថានបានល្អជាងពូជមួយចំនួនគុណសម្បត្តិរបស់ជ្រូក Duroc គឺឡើងទម្ងន់បានល្អប្រើជាបាពូជបង្កាត់យកកូនគឺល្អជាងសមស្របសម្រាប់ការចិញ្ចឹមយកសាច់គុណវិបត្តិគឺមិនសូវសមស្របទៅនឹងការធ្វើជាមេពូជដើម្បីបង្កាត់យកកូនច្រើនទី2ពូជ Landrace ពូជជ្រូក Landrace មានដើមកំណើតពីប្រទេសដាណឺម៉ាកវាមានលក្ខណៈសម្បត្តិដូចជាពណ៌សស្លឹកត្រចៀកធ្លាក់មកមុខដងខ្លួនវែងផ្ដល់សាច់ផ្នែកខ្នងនិងចំហៀងបានច្រើនគុណសម្បត្តិបើធ្វើជាមេពូជគឺបង្កើតកូនបានច្រើនមានទឹកដោះគ្រប់គ្រាន់សម្រាប់ឲ្យកូនបាវជាពូជដែលកសិដ្ឋានជាច្រើនប្រើសម្រាប់បង្កាត់ពូជគុណវិបត្តិរបស់ពូជនេះគឺត្រូវការគ្រប់គ្រងល្អអនាម័យល្អនិងអាហារមានគុណភាពទី3គឺពូជ Yorkshire ពូជ Yorkshire ឬឡាតវៃមានដើមកំណើតពីប្រទេសអង់គ្លេសវាមានលក្ខណៈសម្បត្តិដូចជាពណ៌សត្រជាក់ឈរត្រង់ឡើងរាងវែងនិងរឹងមាំគុណសម្បត្តិបើប្រើធ្វើជាមេពូជគឺល្អបង្កើតកូនបានច្រើនចិញ្ចឹមកូនបានល្អសមស្របសម្រាប់ការបង្កាត់ពូជយកកូនយកមកចិញ្ចឹមខ្នាតធំចំណុចគួរពិចារណាត្រូវការថែទាំនិងគ្រប់គ្រងល្អដើម្បីរក្សាការផលិតបន្ទាប់ពីយើងបានដឹងពីលក្ខណៈសម្បត្តិនិងគុណសម្បត្តិរបស់ជ្រូកទាំង3មកហើយតើពូជទាំង3ខុសគ្នាយ៉ាងដូចម្ដេចពូជ Duroc ល្អសម្រាប់ផលិតសាច់ឡើងទម្ងន់លឿនសាច់មានគុណភាពល្អពូជ Landrace ល្អសម្រាប់ធ្វើជាមេពូជកូនច្រើនទឹកដោះល្អចំណែកពូជ Yorkshire ល្អសម្រាប់ធ្វើជាមេពូជដូចគ្នាជាពូជដែលពូកែចិញ្ចឹមកូនបានល្អនិយមឃើញគេប្រើយ៉ាងទូលំទូលាយសម្រាប់បង្កាត់ពូជអញ្ចឹងសួរថាហេតុអ្វីបានជាកសិដ្ឋានធំចូលចិត្តបង្កាត់ពូជ3ខ្សែជាក់ស្ដែងតាមកសិដ្ឋានគេតែងតែប្រើ Yorkshire បង្កាត់ជាមួយនឹង Landrace ដើម្បីធ្វើជាមេពូជបន្ទាប់មកយកមេពូជជ្រូកនេះទៅបង្កាត់ជាមួយនឹង Duroc កូនដែលកើតមកតែងតែលូតលាស់បានល្អនិងផ្ដល់សាច់ដែលមានគុណភាពដែលជាមូលហេតុធ្វើឲ្យការបង្កាត់ពូជ3ខ្សែមានការពេញនិយមសរុបមកបើសិនជាបងប្អូនចិញ្ចឹមយកសាច់ពូជ Duroc គឺជាជម្រើសដ៏ល្អបើសិនចង់ផលិតយកកូន Landrace និង Yorkshire គឺជាពូជដែលត្រូវបានប្រើយ៉ាងទូលំទូលាយសម្រាប់ធ្វើជាមេពូជចំណែកឯការបង្កាត់រវាង Yorkshire Landrace និង Duroc គឺជាវិធីដែលកសិដ្ឋានតែងប្រើដើម្បីទទួលបានកូនជ្រូកដែលលូតលាស់ល្អនិងផលិតសាច់មានគុណភាពជាចុងក្រោយបើសិនជាបងប្អូនមានបទពិសោធន៍ចិញ្ចឹមពូជមួយណាអាចបញ្ចេញមតិនៅក្រោមវីដេអូនេះបានឬមានខ្វះចន្លោះត្រង់ចំណុចណាបងប្អូនអាច comment ដើម្បីឲ្យខ្ញុំបានដឹងដើម្បីកែសម្រួលនៅវីដេអូបន្តទៀតសូមអរគុណធ្វើការដោយចិត្តមិនខ្លាចការលំបាកថ្ងៃនេះខំថ្ងៃស្អែកផលមកជោគជ័យកើតពីការមិនបោះបង់លេខចំណេញដល់ខ្លួនឯងកាត់បន្ថយថ្លៃដើមស្មៅអ៊ីស្រាអែលដំឡូងមីជួយបន្ថែមមុំឡាំងមិនរងចាំសំណាងមិនខ្លាចការងារធ្ងន់ព្រោះខ្ញុំដឹងថាអនាគតស្ថិតក្នុងដៃខ្ញុំបើអ្នកកំពុងចិញ្ចឹមសត្វកុំបោះបង់ក្តីសង្ឃឹមថ្ងៃនេះនឹងក្លាយជាជោគជ័យថ្ងៃមុខអ្នកចិញ្ចឹមសត្វគឺជាអ្នកប្រយុទ្ធពិតប្រាកដ Yeah Keep going